ជាបន្តទៅទៀតនេះខ្ញុំបាទសេចបណ្ឌិតសូមជូនព័ត៌មានពិសាបាទសេចក្តីរាយការណ៍ដំបូងនេះយើងផ្ដោតទៅលើការចងសម្ព័ន្ធរបស់ក្រមយុវជននៅប្រទេសកូរ៉េខាងត្បូងជាមួយនឹងគណៈបកកម្លាំងជាតិបាទយុវជនដែលមានស្មារតីប្រជាធិបតេយ្យក្រុងនឹងប្រមូលផ្ដុំគ្នានៅថ្ងៃទី11ខែសីហាខាងមុខដើម្បីតវ៉ារឿងទឹកដីនិងទាមទារយុត្តិធម៌សង្គមបាទការចេញតវ៉ានេះធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែនបានដាក់ខេត្តក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីចូលទៅក្នុងគម្រោងអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡាវនិងវៀតណាមហៅថា CIVបដាលឲ្យប្រវត្តិមានក្តីបារម្ភថាគម្រោងនេះនឹងធ្វើឲ្យបាត់បង់ទឹកដីខ្មែរបាទយើងប្រកាសនៅទីនេះជូនដល់កញ្ញាខាន់លក្ខិណារាយការណ៍អំពីរឿងនេះជូនលោកលានដូចតទៅយុវជនខ្មែរនៅប្រទេសកូរ៉េខាងត្បូងបានប្រមូលកម្លាំងគ្នាចងក្រងវចនាសម្ព័ន្ធគណៈបកកម្លាំងជាតិក្នុងគោលដៅធ្វើសកម្មភាពតវ៉ាទៅរដ្ឋាភិបាលលោកហ៊ុនម៉ាណែតឲ្យស្ដាប់សំឡេងប្រជាពលរដ្ឋតាក់ទងនឹងបរណភាពទឹកដីជាតិនិងបញ្ហាអយុត្តិធម៌ទូទៅពួកគេក៏មានបំណងទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដកខ្លួនចេញពីគម្រោងអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡាវនិងវៀតណាមដែរពីព្រោះរដ្ឋាភិបាលត្រូវតែស្ដាប់សំឡេងប្រជាពលរដ្ឋទូទាំងពិភពលោកដែលសម្ដែងការព្រួយបារម្ភពីការបាត់បង់ទឹកដីជាតិនៅថ្ងៃអនាគតពីការអនុវត្តគម្រោងអភិវឌ្ឍនោះអនុប្រធានគណៈបកកម្លាំងជាតិនៅប្រទេសកូរ៉េខាងត្បូងលោកខាន់វណ្ណឿនលើកឡើងថាលោកហ៊ុនម៉ាណែតដែលដឹកនាំប្រទេសតាមខ្សែញាក់របស់ឪពុកលោកឃើញតែប្រព្រឹត្តអំពើពុករលួយបង្កើតអយុត្តិធម៌សង្គមបញ្ហាទឹកដីដូចជាករណីតំបន់ត្រីកោណដែលអភិវឌ្ឍរួមគ្នាជាមួយឡាវនិងវៀតណាម CLV ជាដើមមានហានិភ័យខ្ពស់សម្រាប់ប្រជាជាតិខ្មែរលោកថាដោយសារបញ្ហាវិបត្តិជាតិទាំងនេះសមាជិកគណៈបកកម្លាំងជាតិនៅប្រទេសកូរ៉េខាងត្បូងក្រោកឈរឡើងប្រមូលផ្តុំកម្លាំងយុវជនដែលមានទឹកចិត្តស្នេហាជាតិនិងប្រជាធិបតេយ្យដើម្បីបញ្ចេញសម្លេងតវ៉ាទាមទាររដ្ឋាភិបាលគិតគូរឡើងវិញពីការព្រួយបារម្ភរបស់ប្រជារាស្ត្រខ្មែរដែលជាម្ចាស់ប្រទេសលោកថាលោកនៅតែមានសេចក្តីសង្ឃឹមក្នុងការប្រមូលកម្លាំងប្រជាធិបតេយ្យជួយជាតិពីព្រោះលោកក៏សម្គាល់ថាពលរដ្ឋខ្មែរដែលរស់នៅប្រទេសកូរ៉េខាងត្បូងជាពិសេសយុវជនផុសផុលគិតរឿងប្រទេសជាតិច្រើននៅពេលនេះពលរដ្ឋក្នុងប្រទេសកូរ៉េនេះជាពិសេសពលករស្ត្រីរៀបការសម័យកូរ៉េឬជានិស្សិតក្នុងប្រទេសកូរ៉េមានការផ្ទុះនៅរឿងដែលកើតឡើងថ្មីៗឬការតំបន់អភិវឌ្ឍត្រីកោណ CLV នេះដែលធ្វើឲ្យកម្លាំងរបស់អ្នកស្នេហាជាតិកម្លាំងអ្នកជាតិតែបានរួមគ្នានឹងដើម្បីឲ្យគាត់បានធ្វើការរួមគ្នាគ្រប់ទាំងនានាការនយោបាយទាំងអស់និយាយឃើញថាភាពអសកម្មរបស់រដ្ឋាភិបាលនេះហើយដែលធ្វើឲ្យពលរដ្ឋក្នុងប្រទេសកូរ៉េបានងើបឡើងគ្រប់គ្នាហើយអនុប្រធានគណៈបកកម្លាំងជាតិនៅប្រទេសកូរ៉េខាងត្បូងម្នាក់ទៀតលោកមលហិនលើកឡើងដែរថាការចងក្រងវចនាសម្ព័ន្ធគណៈបកកម្លាំងជាតិនៅប្រទេសកូរ៉េខាងត្បូងគឺជាជំនួយសកម្មភាពទាមទារយុត្តិធម៌និងរួមចំណែកដាស់ស្មារតីប្រជាពលរដ្ឋខ្មែរអំពីបញ្ហាប្រទេសជាតិនៅប្រទេសកូរ៉េខាងត្បូងបានលើកឡើងដែរថាដោយសារអវត្តមានគណៈបកប្រឆាំងនៅក្នុងរដ្ឋសភាមានបញ្ហាជាច្រើនទាំងអយុត្តិធម៌សង្គមនិងទឹកដីជាតិដែលបណ្ដាលមកពីការសម្រេចចិត្តខុសរបស់អ្នកដឹកនាំសាធារណៈលោកសង្ឃឹមថានឹងមានពលរដ្ឋនិងយុវជនកាន់តែច្រើនចូលរួមជាមួយគណៈបកកម្លាំងជាតិនៅកូរ៉េដើម្បីកសាងកម្លាំងនយោបាយប្រជាធិបតេយ្យខ្លាំងមួយប្រកួតនឹងគណៈបកប្រជាជនកម្ពុជាអញ្ចឹងហើយវាត្រូវតែមានគណៈបកនយោបាយមួយដែលរឹងមាំដែលចូលតំណែងឲ្យជារាជចូលតំណែងឲ្យយុត្តិធម៌អញ្ចឹងយើងសង្ឃឹមថាមានប្រជាពលរដ្ឋចូលរួមច្រើនដើម្បីជួយជ្រោមជ្រែងឲ្យគណៈបកនយោបាយដែលកំពុងធ្វើសកម្មភាពទៅស្របស្ដាប់នៅក្នុងប្រទេសកម្ពុជានេះគាត់មានកម្លាំងកាន់តែខ្លាំងហើយឈានទៅរកការឈ្នះឆ្នោតនៅក្នុងការបោះឆ្នោតអាណត្តិខាងមុខនៅឆ្នាំ 2027-2028 ខាងមុខនោះបាទនៅប្រទេសកូរ៉េខាងត្បូងនេះដែរប្រធានចលនាយុវជនគណៈបកសង្គ្រោះជាតិប្រចាំប្រទេសកូរ៉េខាងត្បូងលោកមាសពិសាលបានអំពាវនាវឲ្យយុវជននិងប្រជាពលរដ្ឋដែលរស់នៅប្រទេសកូរ៉េខាងត្បូងចូលរួមធ្វើបាតកម្មនៅថ្ងៃទី11ខែសីហាដើម្បីឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដកខ្លួនចេញពីគម្រោងអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡាវនិងវៀតណាមដែលយុវជនរូបនេះអះអាងថាជាគម្រោងគ្រោះថ្នាក់សម្រាប់ទឹកដីជាតិខ្មែរខ្ញុំខណ្ឌលក្ខណាវិសុវអាស៊ីសេរីបាទលោកនេះកញ្ញាជាទីមេត្រីតកតងនឹងសកម្មភាពរបស់ក្រុមយុវជននៅប្រទេសកូរ៉េខាងត្បូងនេះដែរសូមអញ្ជើញអស់លោកលានទស្សនាសកម្មភាពមួយចំនួនរបស់ពួកគាត់ដែលមានការជួបប្រជុំគ្នានិងដើម្បីរៀបចំការតស៊ូមតិដើម្បីទាមទារឲ្យមានការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានិងប្រជាធិបតេយ្យហើយក្រុងនឹងចងសម្ព័ន្ធជាមួយនឹងគណៈបកកម្លាំងជាតិដើម្បីតវ៉ាទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនងាកមកគោរពប្រជាធិបតេយ្យវិញនិងដោះលែងសកម្មជនសិទ្ធិមនុស្សសកម្មជនបរិស្ថានព្រមទាំងកុំឲ្យមានការអភិវឌ្ឍណាមួយដែលធ្វើឲ្យបាត់បង់ទឹកដីប្រទេសកម្ពុជាបាទសូមអញ្ជើញទស្សនាដូចតទៅជាការតាមគណៈបកមានការបង្កើតសាខាតាមគណៈបកនេះមកជួយនៅតែប្រកាសថាក្នុងនាមដែលយើងបង្កើតនៅវិជ្ជាសព័ន្ធគណៈបកកម្លាំងជាតិនៅប្រទេសកូរ៉េខាងត្បូងនេះយើងបានឃើញហើយថានៅក្រៅពេលអវត្តមានគណៈបកក្រៅរដ្ឋាភិបាលក្នុងរយៈពេល2ឆ្នាំកន្លងមកនេះបញ្ហាជាច្រើនដែលបាននឹងកំពុងកើតមាននៅក្នុងប្រទេសកម្ពុជាហើយរដ្ឋាភិបាលដែលដឹកនាំដោយឯកបកនឹងគឺបានអនុវត្តនៅកិច្ចការងារដែលមិនចំណេញដល់ប្រជាជាតិនឹងជាច្រើនដែលមិនគេទៅគឺអត់មានកម្លាំងណាមួយដែលអាចជំទាស់នៅក្នុងសភាបាននឹងហើយបានជាយើងជំរុញឲ្យមានគណៈបកជំទាស់ដែលមានប្រសិទ្ធភាពមួយនៅក្នុងរដ្ឋសភាដើម្បីការពារផលប្រយោជន៍ជាប្រវត្តិការពារទ្រព្យសម្បត្តិជាតិនិងការពារជាតិជារួមតែម្ដងនេះការពារគណៈបកនេះនោះគឺ
តាមរយៈបបាក់កម្លាំងជាតិនៅប្រទេសកូរ៉េនេះខ្ញុំសង្ឃឹមថានឹងអាចជួយដល់ដាស់ទឹកចិត្តដល់យុវជនក៏ដូចជាប្រជាពលរដ្ឋទូទាំងប្រទេសនៃប្រទេសកម្ពុជាកម្ពុជាបានយល់ដឹងអំពីកិច្ចការសង្គមជាតិក៏ដូចជាការជួយអភិវឌ្ឍសង្គមដែលកាត់មានឡើងកាត់ណាស់នេះហើយប្រជាពលរដ្ឋក៏រួមជាតិអភិវឌ្ឍន៍ដែរក៏ប្រឆាំងទៅនឹងគណៈបកកណ្ដាលអំណាចដែលជាគណៈបកមួយដែលប្រព្រឹត្តនៅអំពើពុករលួយដូចជារឿងអតិថិជនសង្គមជាច្រើនហើយនឹងបញ្ហាទឹកដីបញ្ហាជាមួយនឹងប្រទេសជិតខាងជាពិសេសថ្មីៗនេះយើងមានបញ្ហាដូចជាតំបន់ CLV ដែលកំពុងតែរួមជាមួយនឹងប្រទេសវៀតណាមប្រទេសឡាវដែលជាហានិភ័យខ្ពស់សម្រាប់ប្រជាជាតិរបស់យើងដូច្នេះហើយបានជាគណៈកម្មការកម្លាំងជាតិគឺជាគណៈបកមួយដែលតស៊ូមតិដូចជាធ្វើការប្រឆាំងទៅនឹងរឿងអតិថិជនសង្គមបញ្ហាបងប្អូនទីនេះហើយយើងស្អប់ពីបានកោតឈរក្នុងការប្រមូលនៅកម្លាំងយុវជនឬជាអ្នកសហជីពទាំងអស់ទាំងអ្នកជាតិដែរទាំងអស់ក្នុងប្រទេសនេះក្នុងការលើកឡើងប្រឆាំងនឹងទៅរឿងអាចសង្គមនិងបញ្ហាច្រើនក្នុងសេដ្ឋកិច្ចដែរយើងខ្ញុំទាំងអស់គ្នាយើងខ្ញុំទាំងអស់គ្នាជាសាខាជាសាខាគណៈបកកម្លាំងជាតិគណៈបកកម្លាំងជាតិប្រចាំប្រទេសកូរ៉េខាងត្បូងប្រចាំប្រទេសកូរ៉េខាងត្បូងសម្រាប់ការចាត់ការសម្រាប់ការចាត់ការបន្តបេសកកម្មបន្តជាតិបន្តបេសកកម្មបន្តជាតិដើម្បីដើរលើទំនុកប្រជាធិបតេយ្យដើម្បីដើរលើទំនុកប្រជាធិបតេយ្យនឹងយកទៅមើលទស្សនៈរបស់ប្រជាពលរដ្ឋនៅលើបណ្ដាញសង្គម Facebook តាក់ទងនឹងតំបន់អភិវឌ្ឍន៍មុំ3ហៅកាត់ថា CLV តាក់ទងនឹងប្រទេសកម្ពុជាឡាវនិងវៀតណាមនេះវិញបាទពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសផ្ទុះប្រតិកម្មនៅលើបណ្ដាញសង្គមប្រឆាំងនឹងគម្រោងអភិវឌ្ឍន៍ខាតជាប់ព្រំដែនរួមគ្នានៅប្រទេសទាំង3គឺវៀតណាមនិងឡាវជាមួយនឹងប្រទេសកម្ពុជាដែលហៅកាត់ថា CLV ពួកគាត់បានបញ្ចេញនៅសារជាតិនិយមតពន់នឹងបរណភិទឹកដីខ្មែរប្រហាក់ប្រហែលគ្នាបើទោះបីជាប្រធានព្រឹទ្ធសភាលោកហ៊ុនសែនយកតឡាការនិងគុកច្រវាក់គម្រាមអ្នករិះគន់និងគ្រួសារសាច់ញាតិពួកគាត់យ៉ាងណាក្តីបាទជាបន្តទៅទៀតនេះខ្ញុំបាទដកស្រង់នៅមតិនិងទស្សនៈមួយចំនួនរបស់អ្នកប្រាស្រ័យបណ្ដាញសង្គមនៅលើសង្គម Facebook នៅលើបណ្ដាញសង្គម Facebook មកជម្រាបជូនលោកនាងដូចតទៅយើងទទួលយកបណ្ដាននៃការចាប់ប្រកាន់ណាទាំងអស់តែកំពូលបោះបោណាមួយមិនត្រូវឲ្យកើតនៅកម្ពុជាដាច់ខាតសារព្រមានរបស់លោកហ៊ុនសែនមួយរយៈពេលចុងក្រោយនេះហាក់ពុំមានប្រសិទ្ធភាពឡើយទៅលើអ្នករិះគន់តាក់ទងនឹងបញ្ហាបរណភាពទឹកដីឬបញ្ហាព្រំដែនកម្ពុជានិងវៀតណាមជាពិសេសតាក់ទងនឹងតំបន់គម្រោងអភិវឌ្ឍតាមព្រំដែនហៅកាត់ថា CLV ដែលរដ្ឋាភិបាលដាក់បញ្ចូលខេត្តខ្មែរចំនួន4ចូលទៅក្នុងគម្រោងនេះរួមមានខេត្តមណ្ឌលគិរីរតនគិរីស្ទឹងត្រែងនិងខេត្តកោះចេះអ្នកប្រាស្រ័យបណ្ដាញសង្គមជាច្រើនទាំងក្នុងនិងក្រៅប្រទេសបានបង្ហោះសារព្រមគ្នាប្រឆាំងនឹងគម្រោងនេះនិងចាត់ទុកគម្រោងនេះថាជាគ្រោះអាសន្នរបស់ជាតិពួកគេក៏បានប្រើប្រាស់បណ្ដាញសង្គមជាមធ្យោបាយដើម្បីបង្ហោះសារបាញ់ឆ្ពោះទៅលោកហ៊ុនសែនផ្ទាល់ដោយទាមទារឲ្យលោកហ៊ុនសែនញាក់ខ្លួនឡើងពីបញ្ហាព្រំដែននេះជុំវិញរឿងនេះម្ចាស់គណនី Facebook មួយដែលដាក់ឈ្មោះថារស្មីកូនខ្មែរបានបង្ហាញទស្សនៈថាខ្ញុំមិនគាំទ្រទេចំពោះកាត់4ខេត្តអភិវឌ្ឍរួមគ្នាខ្ញុំមិនគាំទ្រចេញដាច់ខាតព្រោះខ្ញុំខ្លាចបាត់បង់ទឹកដីដូចកម្ពុជាក្រោមនិងកោះតទៀតណាជាមួយគ្នានេះដែរម្ចាស់គណនី Facebook មួយទៀតដែលដាក់ឈ្មោះថាវណ្ណរតក៏បានបង្ហោះសារតាក់ទងនឹងតំបន់ CLV នេះដែរម្ចាស់គណនី Facebook រូបនេះស្នើទៅរដ្ឋាភិបាលជាពិសេសសម្ដេចពូឲ្យដកពាក្យចេញវិញទៅគាត់ថាប្រជាជនខ្មែរសពថ្ងៃគេមិនល្ងង់ដល់ថ្នាក់នឹងទេឈប់បានឈប់ទៅបកក្រៅវិញទៅតាន់អាយុយើងនៅប្រជាជនខ្មែរនៅស្រឡាញ់រូបលោកដដែលបើលោកនៅតែដាក់4ខែនេះចូលទៅដូចកាត់ទឹកដីឲ្យវៀតណាមអញ្ចឹងកូនខ្មែរសពថ្ងៃគេចេះដឹងហើយវៀតណាមបង្រៀនប្រមាណចំនួនហើយគួរតែចេះហើយដល់ឡែកអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតដែលដាក់ឈ្មោះថាគ្រូសាបណ្ឌិតក៏បានបង្ហោះសារអំពាវនាវឲ្យប្រជាខ្មែរក្រោកឡើងប្រឆាំងនឹងផែនការដែលគាត់ចាត់ទុកថាជាផែនការឈ្លោះឈួននេះឲ្យដល់ទីបញ្ចប់បើបំណុលឆ្នោះទេរលីងអស់ហើយខ្មែរឈប់បានឈប់ទៅឈប់ស្រឡាញ់ផលប្រយោជន៍ផ្ទាល់ខ្លួនធំជាងផលប្រយោជន៍ជាតិទៀតទៅទស្សនៈស្រដៀងគ្នានេះដែរអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតដាក់ឈ្មោះថាថានីវ៉ាន់ក៏អំពាវនាវប្រហាប្រហាគ្នានេះដែរគាត់សូមឲ្យបងប្អូនខ្មែរទាំងអស់នៅលើពិភពលោកនាំគ្នាក្រោកឈរឡើងរួបរួមគ្នាឡើងដើម្បីជាតិសាសន៍ខ្មែរយើងទំនងជាមានការងើបឡើងតវ៉ាប្រឆាំងនឹងគម្រោងនេះយ៉ាងផុសផុសលើបណ្ដាញសង្គមបែបនេះហើយទើបថ្មីៗនេះលោកហ៊ុនសែនចេញមុខគម្រាមដល់ប្រជាខ្លួនឯងជំនួសប្រមុខរដ្ឋាភិបាលដែលជាកូនចំពោះអ្នកចូលរួមចលនាជាតិនិយមរឿងបញ្ហាព្រំដែនជាពិសេសបញ្ហាព្រំដែនកម្ពុជានិងវៀតណាមដែលភ្ជាប់នឹងភាពចម្រូងចម្រាសនៃតំបន់ CLV ទីផងហើយខ្ញុំមកពេលនេះរាជរដ្ឋាភិបាលតាមស្រាវជ្រាវប្រមូលឲ្យអស់នៅក្រុមទាំងឡាយណាដែលបង្កើតរឿងនេះហើយដែលស្ថិតនៅក្រៅប្រទេសនឹងចងក្រងសំណុំរឿងទាំងឡាយនៃអ្នកដែលបច្ចេកទេសក្រៅប្រទេសហើយត្រូវសិក្សាអំពីប្រវត្តិគ្រួសារនៅកន្លែងណាបើវានៅក្រៅប្រទេសតាមបីយើងងាយស្រួលក្នុងការគ្រប់គ្រងនិយាយអញ្ចឹងមិនមែនធ្វើដោយអពតថាកូនក្បត់សម្រាប់ដល់ឪក្បត់សម្រាប់ដល់កូនអត់ទេប៉ុន្តែយើងត្រូវស្គាល់ប្រវត្តិ
របស់ពួកគេឆ្លើយតបនឹងសារគម្រាមបែបនេះម្ចាស់គណនី Facebook ដែលដាក់ឈ្មោះថា Phon Phola បានបញ្ចេញទស្សនៈហាក់ឆ្លើយតបនឹងសារគម្រាមនេះលោកបានបង្ហោះសារលើទំព័រ Facebook របស់លោកថាទីនេះទឹកដីកម្ពុជាវាជាទឹកដីរបស់ខ្មែរយើងទាំងអស់គ្នាយើងមានសិទ្ធិនិយាយដើម្បីការពារទឹកដីរបស់យើងទាំងអស់គ្នាចំណែកម្ចាស់គណនី Facebook មួយទៀតដែលដាក់ឈ្មោះថារ៉ាមីសេកក៏បានបង្ហោះសារប្រតិកម្មតបនឹងការគម្រាមនេះដែរលោកសរសេរសារជាសំណួរហាក់ឌឺដងឲ្យលោកហ៊ុនសែនថាប្រជាពលរដ្ឋខ្មែរគ្រប់រូបមិនមែនជាម្ចាស់ទឹកដីទេឬអីទៅនិយាយមិនបានតើពួកយើងមានសិទ្ធិត្រឹមតែយល់ស្របតែម្យ៉ាងទេឬអីមតិកែលម្អពីពលរដ្ឋខ្លួនឯងមិនមែនជាការប្រឆាំងមិនមែនជាការប្រមាថអ្វីទាំងអស់ព្រោះតែពួកយើងបារម្ភពីវាសនារបស់ប្រទេសខ្លួនឯងតែប៉ុណ្ណោះរីឯម្ចាស់គណនី Facebook មួយទៀតដែលដាក់ឈ្មោះថានិងសុកណៃក៏បានចូលរួមមតិក្នុងរឿងនេះដែរថាថ្នាក់ដឹកនាំជាតិគួរតែរីករាយត្រេកអរពេលឃើញរាជមានគំនិតជាតិនិយមស្រឡាញ់ទឹកដីជួយឈឺឆ្អែលហើយក៏ត្រូវអនុវត្តច្បាប់ចំពោះរាជដែលនិយាយមួតបង្កាច់ផ្សព្វផ្សាយព័ត៌មានបង្កចលាចលដោយឡែកម្ចាស់គណនី Facebook មួយទៀតដែលដាក់ឈ្មោះថារិទ្ធីក៏បានបញ្ចេញមតិដោយសុំឲ្យលោកហ៊ុនសែនស្ដាប់មតិរិះគន់ផងប្រជាពលរដ្ឋទាំងអស់មិនមែនប្រឆាំងទេតែពួកគាត់ព្រួយបារម្ភខ្លាំងណាស់រឿងទឹកដីខ្លាចបាត់បង់ដោយកម្ពុជាក្រោមទៀតនៅថ្ងៃក្រោយខ្មែរស្រឡាញ់ខ្មែរចេះជួយឈឺឆ្អែលរឿងជាតិសូមសម្ដេចមេត្តាពិចារណាឡើងវិញខ្ញុំបាទសេកបណ្ឌិតវត្តសុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនគូបាតកម្មរបស់ប្រជាពលរដ្ឋនៅទូទាំងពិភពលោកប្រឆាំងនឹងរដ្ឋាភិបាលលោកហ៊ុនម៉ាណែតនៅពេលនេះដែរយើងងាកទៅនៅប្រទេសបារាំងឯនោះវិញបាទប្រជាពលរដ្ឋនិងសមាគមខ្មែរនៅប្រទេសបារាំងមានផែនការជួបជុំសហគមន៍ខ្មែរដទៃទៀតនៅទូទាំងពិភពលោកបន្ទាប់ពីពួកគាត់បានប្រមូលផ្តុំគ្នាធ្វើបាតកម្មជិតការិយាល័យអង្គការ UNESCO ក្នុងទីក្រុងប៉ារីសកាលពីថ្ងៃទី26កក្កដាម្សិលមិញបាទបាតកម្មនោះធ្វើឡើងដើម្បីប្រឆាំងដាច់ខាតនឹងការបណ្តេញពលរដ្ឋចេញដោយបង្ខំពីតំបន់អង្គរការទាមទារឲ្យរដ្ឋាភិបាលផ្តល់ភូមិកំណត់គេពីដូនតាជូនដល់ពួកគាត់វិញនិងទាមទារឲ្យមានសំណងសមរម្យនិងប្រឆាំងនឹងអង្គការ UNESCO ដែលពួកគាត់ចោទថាបានខុបខិតជាមួយនឹងរដ្ឋាភិបាលក្រុងភ្នំពេញក្នុងផែនការបណ្តេញពលរដ្ឋចេញដោយបង្ខំពីតំបន់អង្គរបាទហើយនៅពេលនេះយើងបានអញ្ជើញតំណាងបាតកោមួយរូបចូលដែលបានចូលរួមធ្វើបាតកម្មការប្រឆាំងម្សិលមិញនោះគឺលោកប៉ែនបាណូបាទលោកប៉ែនបាណូពេលនេះយើងបានឃើញលោកនៅក្នុងប្រព័ន្ធ Skype ដែលយើងនឹងសិក្សានៅពេលនេះហើយខ្ញុំបាទសូមជម្រាបសួរលោកប៉ែនបាណូពីចម្ងាយបាទបាទខ្ញុំសូមលោកសេនតាបាទនេះជាលើកទី1ហើយដែលខ្ញុំបានឃើញលោកប៉ែនបាណូតាមកញ្ចក់ទូរទស្សន៍ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីនៅពេលនេះហើយក៏ជាការសិក្សាលើកដំបូងដែរសម្រាប់ខ្ញុំបាទជាមួយលោកប៉ែនបាណូសុខទុក្ខចាំមិនដែរលោកប៉ែនបាណូបាទបាទសុខសប្បាយទេអរគុណលោកសេនតាបាទឥឡូវនេះងាកទៅការធ្វើបាតកម្មពីម្សិលមិញវិញលោកអាចរៀបរាប់តែសង្ខេបបន្តិចបានទេតើការធ្វើបាតកម្មម្សិលមិញនេះមានលទ្ធផលជោគជ័យឬក៏មានបញ្ហាអ្វីខ្លះដែរទេបាទអរគុណជាបឋមខ្ញុំកាណាខ្ញុំបាទសូមកោតសរសើរសង្គមប្រធានរដ្ឋធរៈគ្រប់ព្រះអង្គសូមគោរពបងប្អូនរួមជាតិគាត់ដែលកំពុងតាមដានស្ដាប់ការផ្សាយនេះចំពោះបញ្ហាម្សិលមិញជាបញ្ហាមួយដ៏ពិសេសសម្រាប់ពួកយើងខ្ញុំពីព្រោះរាល់ដងយើងធ្វើបាតកម្មដែលក្រុមដាច់ហើយបែកជួរអត់មានអីរៀបចំទេតែម្ដងនេះជាបាតកម្មមួយដែលមានរៀបចំតាមលក្ខណៈបច្ចេកទេសតំណាក់តំណងសហការនេះល្អណាស់សូមបញ្ជាក់ឲ្យយល់ថាខ្ញុំបៃវណ្ណោជាប្រធានក្រុមសាធារណរដ្ឋខ្មែរទី2ដោយសារខ្ញុំមិនមែនជាអ្នកបដិបាយខ្ញុំជាសង្គមស៊ីវិលដូច្នេះខ្ញុំមានសហការល្អជាមួយសង្គមស៊ីវិលនៅក្នុងពិភពលោកទាំងមូលជាពិសេសនៅសហរដ្ឋអាមេរិកនៅកាណាដាជាដើមហើយដំបូងគឺយើងមានសំណាងដោយកូនខ្មែរម្នាក់គឺកញ្ញាស៊ិនធីវីដែលបានទទួលអាជ្ញាប័ណ្ណបង្កើតអង្គការក្រៅរដ្ឋាភិបាលមួយនៅសហរដ្ឋអាមេរិកដែលទទួលស្គាល់ដោយអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សហើយនាងបានធ្វើការស្រាវជ្រាវរឿងរ៉ាវសុខខ្មែរចរោហើយមកដោយយល់ឃើញថានៅតំបន់អង្គរដូចជា UNESCO បានបំពេញតួនាទីរបស់ខ្លួនឲ្យសមរម្យក្នុងឋានៈខ្លួនដែលជាអ្នកទទួលត្រូវថែរក្សាបេតិកភណ្ឌពិភពលោកដូច្នេះនាងស៊ិន TV ក៏បានពិចារណាតាក់ទងមកខ្ញុំខាងសុបារាំងពីព្រោះដោយសារ UNESCO មានទីសហការនៅប្រទេសបារាំងអញ្ចឹងហើយឲ្យខ្ញុំសហការកិច្ចការនេះមិនមែនធ្វើឲ្យចាប់ដំណឹងទេពីព្រោះនាងស៊ិន TV បានរៀបចំរចនាសម្ព័ន្ធជាពាក្យបណ្ដឹងសុំឲ្យ UNESCO ពិនិត្យពិចារណាឡើងវិញពីកណ្ដីកិច្ចរបស់ខ្លួនដែលមានទូរទស្សន៍ថៃរសាបេតិកភណ្ឌពិភពលោកដូចជាអង្គវត្តជាដើមដែលមានការជួយគ្រប់គ្រងយ៉ាងពេញដំណឹងពីអង្គការ Amnesty International ដែលគេបានអន្តរាគមន៍បងហើយប៉ុន្តែរដ្ឋាភិបាលភ្នំពេញថាអ្នកឯងក្រៅប្រទេសមិនក៏ចេះដឹងរឿងខ្មែរមិនទេអញ្ចឹងហើយបានជាអង្គការនឹងសុំឲ្យយើងសេនធីវីចេញមុខដឹកនាំរៀបចំបាតកម្មនឹងដូច្នេះបាតកម្មនឹងគឺការរៀបចំចេញពីយើងសេនធីវីជាអ្នកដើមហេតុអ្នករៀបចំពីបណ្ដឹងអស់សូមឲ្យយើងខ្ញុំជួយគ្រប់គ្រងដូច្នេះខ្ញុំធ្វើនេះក្នុងកិច្ចសហការមិនមែនជាអ្នកដើមទេគឺថាអ្នកបន្តគ្រប់គ្រងជួយសហការឲ្យកិច្ចការនឹងបានសម្រេចនេះជាចំណុចដើមហើយនៅក្នុងចំណុចដែលយើងសេនធីវីចង់បាននោះ
គឺសូមឲ្យមានការមើលកំឲ្យបណ្ឌិតប្រជាពលរដ្ឋចេញពីតំបន់នោះទៅទៀតដោយសារអ្វីដោយសារគេឲ្យអត្តន័យរឿងបេតិកភណ្ឌមិនមែនតែបេតិកភណ្ឌតែរូបីអង្គរនោះទេវាមានបេតិកភណ្ឌអរូបីដែរដូចជាប្រពៃណីទំនៀមទម្លាប់ជាដើមអញ្ចឹងតែឯងដែលមានទូតទីថៃសារអង្គរមិនថៃសារអង្គរដោយអាចឲ្យយាមគោមើលគោទេពីព្រោះនៅក្នុងជុំវិញអង្គរវាមានប្រពៃណីដល់នឹងមានផ្ទះខ្មែរមានម៉ូដបុរាណមានអីអស់ហើយបានឯងដេញចេញយកបាត់ការស្អោះឲ្យដូចគេទោះតែឯងមិនគ្រប់គ្រាន់ដល់អាចជាថែបេតិកភណ្ឌទេមើលឃើញតែអង្គរមកមុខអញ្ចឹងនោះពីព្រោះជួបក្នុងបេតិកភណ្ឌដែររបៀបរស់នៅរបស់ប្រជាពលរដ្ឋខ្មែរភូមិឋានខ្មែរគេរស់យ៉ាងម៉េចនំចំណីខ្មែរនៅបដាជាដើមនឹងឃើញស្រាប់ហើយអានេះជាសម្បត្តិវប្បធម៌ដូច្នេះគេយកអត្តន័យអញ្ចឹងទៅបានថាមិនត្រូវដេញប្រជាពលរដ្ឋចេញទេដូច្នេះខទី1សូមឲ្យពលរដ្ឋមានសិទ្ធិត្រឡប់មកទីកន្លែងដើមរបស់ខ្លួនវិញហើយឲ្យមានសងសម្ដងឡើងវិញពីព្រោះកិច្ចការនេះគេយើងខ្ញុំមិនព្រមទេយើងគ្រប់គ្រងទាំងស្រុងនេះជាគោលដៅហើយមិនសិនមិញនេះការធ្វើបាតកម្មវាចៃដន្យណាស់ពីព្រោះនៅប្រទេសបារាំងនេះយើងមិនបានធ្វើទៅទៅមុខទីស្ថានការយូនីសកូទេពីព្រោះប្រទេសបារាំងត្រូវបើកសម្ពោធពិធីកីឡាអូឡាំពិកអន្តរជាតិអញ្ចឹងច្បាប់បារាំងមិនបានឲ្យយើងធ្វើនៅចំពីមុខទេឲ្យយើងធ្វើនៅឆ្ងាយមួយទៀតវាមានពួកវិជាតកម្មផ្ដាច់ចរន្តអគ្គិសនីរទេះភ្លើងកាំងចេញចូលខេត្តបានចេញអ្នកវ៉ាកង8លាន8ម៉ឺននាក់នៅប្រទេសបារាំងកក់ស្ទះចេញទៅវ៉ាកង់អត់បានព្រោះប្រទេសភ្លើងដុតអត់កើតដាច់ចែកភ្លើងវាធ្វើវិជាតកម្មដូច្នេះចរាចរណ៍ចេញមកកាំងទាំងអស់ហើយនៅប៉ារីសបិទផ្លូវចូលទៀតពីព្រោះគេធ្វើពិធីបើកពិធីហ្នឹងដើម្បីការពារសុវត្ថិភាពដល់ភ្ញៀវបរទេសអញ្ចឹងហើយខ្ញុំសូមជម្រាបថាអត់បានមនុស្សច្រើនដោយបបហេតុដូចតទៅទី1រឿងចាំលើថ្ងៃហ្នឹងថ្ងៃហ្នឹងមិនមែនទៅសម្រាប់អរគុណប៉ាត់បណ្ដូលបញ្ហានេះដែលធ្វើអ្នកចូលរួមហ្នឹងហាក់បីដូចជាមិនបានច្រើនដោយការរំពឹងទុកតែយ៉ាងណាក៏ឃើញប្រជាពលរដ្ឋតស៊ូសកម្មចូលរួមនៅក្នុងការជួបជុំប៉ាត់កម្មដែរហើយប៉ាត់កម្មផ្សេងមិនទៀតក្រៅពីលើកឡើងអំពីការបណ្ដឹងចេញពីតំបន់បណ្ដឹងពលរដ្ឋចេញពីតំបន់អង្គរដោយបង្ខំនេះក៏មានការលើកឡើងប្រឆាំងនឹងការដាក់ខេត្តខ្មែរចំនួន4ចូលទៅក្នុងតំបន់អភិវឌ្ឍត្រីកោនហៅកាត់ថា CLV នេះដែរហើយប្រឆាំងនឹងការចាប់ខ្លួនរបស់ប្រជាចាប់ខ្លួនប្រជាពលរដ្ឋមានសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សនិងសកម្មជនកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសផងក៏ប៉ុន្តែចំណុចមួយដែលខ្ញុំគួរចាប់អារម្មណ៍នោះគឺថាក្នុងសារលើកឡើងពីបាតកម្មនោះក៏បានខ្លែងសារចំតែម្ដងចោតចំតែម្ដងទៅអង្គការ UNESCO ថាជាអង្គការ UNESCO កំពុងតែខុបខិតជាមួយក្រុងភ្នំពេញរដ្ឋាភិបាលក្រុងភ្នំពេញក្នុងការបណ្ដេញពលរដ្ឋចេញពីភូមិកំណើតដែលជាកេរដូនតាគាត់តាំងពីសម័យអង្គរមកនោះតើហេតុអ្វីបានជាមានភស្តុតាងអ្វីដែលអាចចោទថាអង្គការ UNESCO ជាអ្នកខុបខិតជាមួយនឹងរដ្ឋាភិបាលក្រុងភ្នំពេញជាពិសេសជាមួយរដ្ឋាភិបាលតាំងពីរដ្ឋាភិបាលលោកហ៊ុនសែនរហូតមកដល់រដ្ឋាភិបាលកូនរដ្ឋាភិបាលកូនម្នាក់ទៀតសូមលើកហេតុផលដោយសង្ខេបហេតុផលមានតែមួយទេគឺថាពេលដែលអាជ្ញាធរភ្នំពេញចាប់បណ្ដឹងពលរដ្ឋទាំងប្រខំគ្នាទៅយំស្រាក់ស្រាក់យូនីសកូអត់មានចេញសេចក្តីថ្លែងការណ៍ហាមឃាត់អីបន្តិចសោះរហូតដល់ថ្ងៃនេះខ្ញុំអត់ឃើញទាល់តែសោះធ្វើហីយ៉ាងទៅអានោះដែលយើងថាគុំខិតតែមិនជួយសង្គ្រោះប្រាំងគេថាលោកអាស៊ីសង់អាប៉ាក់សោនអងដងជេបានដូចថាឃើញមានអ្នកលងទឹកយើងឈរមើលអានោះគេថាគុំខិតអត់ជួយសង្គ្រោះអ្នកក្រអានោះមានទេអានោះច្បាប់បានយល់យ៉ាងណាមកអនុវត្តលោកអាស៊ីសង់អាប៉ាក់សោនអងដងជេមិនជួយសង្គ្រោះជនដែលមានរងគ្រោះឃើញគេលងទឹកយើងដើរហួសអានោះមានទូសប្រាំងណាអត់បានទេបាទគាត់តាមមានប៉ុណ្ណឹងបាទអរគុណច្រើនតែមកដល់ថ្ងៃនេះឬក៏ការរំពឹងទុករបស់លោកនិងអ្នកធ្វើបាតកម្មទីទៀតសង្ឃឹមថាអង្គការ UNESCO នឹងឆ្លើយតបយ៉ាងណាទេចំពោះការចោទប្រកាន់និងការស្នើសុំរបស់សហគមន៍ខ្មែរនៅប្រទេសបារាំងនិងនៅលើពិភពលោកសូមឲ្យអង្គការ UNESCO នឹងយកចិត្តទុកដាក់ឲ្យមែនទែនចំពោះការបណ្ដឹងចេញទាំងបង្ខំឲ្យពលរដ្ឋចេញពីតំបន់អង្គរនេះគេបានបញ្ជូនគណៈកម្មការទៅត្រួតពិនិត្យហើយព្រោះវាស្ដែងពេកគេប្រជុំនៅយូរលីនឹងគេបានចាត់វិធានការឲ្យគណៈកម្មការចំពោះកិច្ចមួយទៅពិនិត្យការតាមដានមើលតើការយកពលរដ្ឋចេញវាមិនហើយដី1200នៅរុនតឯងទៅពេញហើយនៅតែដឹកតទៀតយ៉ាងណាណារុនតឯងអត់មានសាលារៀនអត់មានទីពេទ្យអីផងធ្វើបាបជាពលរដ្ឋខកគ្នាឲ្យប៉ាន់ក្រីក្រឲ្យលុយតាំងទីទួចហើយឈប់ឲ្យទៀតវេទនានេះសម្រាប់មនុស្សទាំងរស់ណាលោកបើសម្រាប់មនុស្សកន្លែងហ្នឹងគ្មានអីលក្ខចិត្តទេអង្គការមានវិសាមានរ៉ាប៉តត្រឹមត្រូវភ្ជាប់ជាមួយពាក្យបណ្ដឹងរបស់នាងសេនធីវីបាទបាទអរគុណច្រើនឥឡូវជាបន្តទៀតនោះតើលោកជាមួយនឹងសហគមន៍ខ្មែរនៅប្រទេសបារាំងអង្គការសង្គមស៊ីវិលដែលទើបបង្កើតឡើងនៅក្នុងប្រទេសបារាំងនេះជាដើមនោះតើនឹងមានផែនការធ្វើយ៉ាងម៉េចតទៅទៀតទេតកតងនឹងការបណ្ដឹងចេញរបស់ពលរដ្ឋនៅតាមមកខំពីតំបន់អង្គរហ្នឹងនិងការរំលោភសិទ្ធិមនុស្សរំលោភប្រជាធិបតេយ្យនិងការដាក់កម្ពុជាខេត្តមួយចំនួនរបស់កម្ពុជាចូលទៅក្នុងអភិវឌ្ឍតំបន់ត្រីកោននៅជាមួយប្រទេសវៀតណាមនឹងឡើយនោះបាទសូមចែកជា2យើងធ្វើបាតកម្មសិនមិញមាន2ស្ថាន1ខាងខាងការពីអង្គរជារឿងរបស់សង្គមស៊ីវិលដឹងស្រាប់ហើយយើងមិនអាចយករឿងនយោបាយទៅរកឡំមួយសង្គមស៊ីវិលបានទេបាទកម្មយើងមិនសិនវិញផ្នែកទី1នេះគឺយើង
អត់ឲ្យយោបាយចូលទេព្រោះកម្ពុជាអន្តរជាតិខាងនេះគេប្រកាន់ថាឯងយកលុយខ្ញុំធ្វើយោបាយទៅទៅអីចឹងអត់ទេដូច្នេះចែកជាពីរដាច់ស្លាស់រឿងមួយរឿងសង្គមស៊ីវិលយើងគ្រប់គ្រងរហូតយើងកំពុងតែរកផោះតាមបន្ថែមយើងតាក់ទងទៅសុខខ្មែររាល់ពេលបានព័ត៌មាននៅភូមិណាក៏ចាប់ដើមដេញហៅឡើងតារាថ្ងៃណាយើងឲ្យព័ត៌មានរហូតដល់មានព័ត៌តាមគ្រប់គ្រងហ្នឹងពវែកទៅចំណាយវែកដែលទៀមទៀមមួយទៀតយើងអត់មានបញ្ចូលទៅក្នុងកម្មវិធីវីដេអូទៅទេកុំឲ្យវាសុំជំនួយគេលេងបានព្រោះគេធ្វើទៅដើម្បីសុំជំនួយបងគេយកជួយជន់រងគ្រោះអីនោះអញ្ចឹងបានថារឿងសង្គមសុខផ្សេងកុំបរិទ្ធលោកសេដ្ឋកិច្ចច្បាស់ណាមិនមែនពួកយើងលោករំទេតខំយើងខូចការអស់គេមិនឲ្យសង្គមសុខធ្វើយោបាយអញ្ចឹងបានខ្ញុំបែកជា2ផ្សាយអង់ឌីរ៉ិចទៅរឿងសង្គមសុខមកចាប់បានវគ្គទី2យើងខ្ញុំចាប់ត្រោតទៅចាប់លោកសុនស្រោតទាំងកណ្ដាលថ្ងៃខ្ញុំនឹងធ្វើដៃការយកនេះហើយមួយទៀតរឿងតំបន់ព្រៃកោននេះរឿងនេះជាល្បិចយួនយកសុខខ្មែរដែលឡាតាមដើមមកក៏សូមចម្រឹកថា979ពួកហេងសវិនពួកជាសឹងនេះពួករត់ប្រះអាយុតារត់ចោលគេសម្លាប់តាប៉ុន្តែយួនចាប់ឆ្លៀតហៅពួកនោះមកហ្វមនេះជារណសេរណសេហើយវាឲ្យពួកនោះស្រែកថាឧទានមកជួយផងបញ្ចប់របស់ពុជសាសការទឹកយួនរៀបចំទាំងអស់ហើយវាអត់ថាវាមកឆ្លៀតពីថាវាមានចង់មកណាសោកខ្មៅម្ចាស់សោកហៅវាតាឥឡូវល្បិចដល់ដែរទៀតយួនធ្វើទាំងអស់តែឲ្យហ៊ុនសែនឡើងមកប្រកាសការពីដល់ប្រទេសនេះថាគាត់ទេអ្នករៀបចំយួនហ៊ុនខ្លួនរហូតថ្មីរាប់3លានរួចខ្លួនរហូតជាល្បិចយួនដែរដែរថ្មីក្រុមចេញពីណាអាសុនសែនអាសេរីដេកទៅហាន់លេងទាំងអស់តាហើយដើម្បីវៃវិញនៅយួនអ្នកប្រកាសដល់ឈ្នះលេងនៅហើយវាថាសារតែថ្មីក្រុមឈ្នះសារក្រុមតែអាវុធយុទ្ធាបាញ់យល់ដល់គឺយួនរៀបចំទាំងអស់ដល់ពួកនេះឲ្យឈោះគ្នាជួយរបូរឲ្យកើតក្រុមបូពីអីណាសម្រាប់គ្នារត់ទៅវាធ្វើជាល្អមកស្រងទៅវាដល់ដែរនៅវាប្រកាសក្រុមមួយទៀតមកដេកអាចាហើយអាចាស់អាថ្មីនឹងមកហើយយើងមកជួយបញ្ចប់អំពើប្រឡាយទូសាសនៅសុខខ្មែរល្បិចជ្រើអស់លោកណាយកយកសុខខ្មែរឥឡូវដល់ទៀតវាមករៀបចំខំឲ្យហ៊ុនសែនធ្វើជុំអីយើងអត់ដឹងទេណាប៉ុន្តែគណៈតែការពិតអំពើចាញ់មកហ៊ុនសែនយកខ្លួនទាំងអានោះដែរក្បត់ជាតិមែនតើណាយួនធ្វើហើយយួនរួចខ្លួនហ្នឹងដែរហាក់ក្បត់ជាតិយើងត្រូវគិតចាស់ណាស់អស់គ្នាខ្ញុំសូមបើពួកចោយួនមុនហើយយួនឥឡូវអត់ដូចនេះទេសម័យមុនយួនលើកខ្មែរចង់តែកន្តិចមានជាព្រៀងព្រៃម្នាក់បាញ់សាច់អត់ចង់បាញ់សាច់នេះស៊ីទេតែសមុខដូច្នេះចង់បានសុខខ្មែរមានចង់បានប្រជាប្រដ្ឋខ្មែរចង់បានសុខខ្មែរទេឲ្យច្បាស់ណាហើយជីកប្រែកវិញទេសម្រាប់ពលរហូតទឹកងាត់តាមឲ្យខ្មែរពាក់ដួនឲ្យស្លៀកពាក់អាវផាយអានោះដៅដល់មេតូថ្មីឥឡូវតិចឲ្យស៊ីជ្រៅទៅជាយួនស្រឡាញ់ខ្មែរយួននិយាយខ្មែរច្បាស់ជាខ្មែរយួនរំខ្មែរជ្រៀងខ្មែរហើយស្រឡាញ់ឈ្មោះខ្មែរស្រឡាញ់សញ្ជាតិខ្មែរចូលរាប់លានតាមពួកអាក្បត់ជាតិហើយចាញ់សិកដាស់ឲ្យគេហើយពួកហ្នឹងបានយកសញ្ជាតិដែលងាយស្រួលដាក់ឈ្មោះប្រុសជាខ្មែរទៀតមានអត់ដឹងទេហើយចូលកាន់ក្រសួងផ្សេងផ្សេងទីចំណាយយកអស់អាវេដឹកនាំខ្មែរទឹកតកតយាមជ័យដែរណានោះអាកន្លែងវិជាធំធំនៅក្រសួងការពារជាតិនៅបានទៅជាផ្សេងសិតតបទេទាំងអស់អញ្ចឹងបានគ្រូរឿងសុខខ្មែរបប្រតិបត្តិដោយរឿងបងឡែកដែរស្វ័យថ្មីនេះយើងឲ្យខ្មែរលើប្រយ័ត្នងាប់ពីព្រោះនៅក្នុងក្រសួងមហាផ្ទៃក្តីនៅក្នុងដែលអរគុណតាលោកប៉ែនបណ្ដាសាស្ត្រពីវេលាយើងកាន់តែខ្លីទៅហើយបាទវាបាញ់គ្រឿងរមអស់គ្រឿងរមមួយទេខុសគ្នាណាកុំបើកុំខុសហើយលោកប៉ែនបណ្ដាសាស្ត្រពីវេលាយើងខ្លីទៅហើយយើងចង់ឲ្យលោកបង្ហាញអំពីផែនការបន្តទៀតបន្តពីធ្វើបាតកម្មនៅក្នុងប្រទេសបារាំងហើយនេះតើលោកមានផែនការឬសូថាចង់ទៅជួបជាមួយនឹងសហគមន៍ខ្មែរដទៃទៀតនៅទូទាំងពិភពលោកតើកម្រងជាបន្តនេះតើនឹងធ្វើយ៉ាងម៉េចទៀតបាទអរគុណលោកសេចក្ដីខ្ញុំកំពុងរៀបចំដំណើរចេញទៅកាណាដាសហគមន៍ខ្មែរនៅកាណាដាបានរៀបចំកិច្ចប្រជុំមួយឲ្យខ្ញុំទៅបញ្ចូលខ្មែរដើម្បីឲ្យយល់ពីគ្រោះណាក់ខ្មែរគឺខ្ញុំចេញដំណើរពីសប្បរាណនៅថ្ងៃ23ខែសីហាហើយថ្ងៃ31សីហានឹងមានកិច្ចប្រជុំសម្លេងសម្ដៅជាមួយសហគមន៍ខ្មែរនៅកាណាដាដែលយើងជាសហការគ្នាយើងធ្វើការនិយាយថ្មីយើងអត់មានណាធួតណាទេស្មារតីគ្នាជួយជិះវិញមកឥឡូវសហការកាណាដាហៅខ្ញុំជួយរៀបចំបានរៀបចំកន្លែងផ្សព្វផ្សាយអស់ហើយកម្មវិធីទី1ហើយនៅពេលទៅទាំងគ្នានឹងខាងអាមេរិកក៏បានហៅខ្ញុំទៅដែរដូច្នេះថ្ងៃទី6ខ្ញុំចេញពីកាណាដាទៅដល់វ៉ាស៊ីនតោនលោកខាងទូតសន្តិរាវិស្វករគាត់បានជួបខ្ញុំប្រចាំខាងពី3អាទិត្យមុននេះហើយគាត់ត្រឡប់ទៅវិញគាត់បានគាំទ្រកម្រិតខ្ញុំបញ្ជូនគាត់នឹងគាត់នឹងរៀបចំប្រធមមួយជើងខ្មែរនៅកាលីហ្វូនីយ៉ាទៅជុំគ្នានៅសហរដ្ឋអាមេរិកនៅថ្ងៃទី8ខែកញ្ញាបាទនេះកម្មវិធីរបស់ខ្ញុំហើយខ្ញុំត្រឡប់មកកាណាដាវិញដើម្បីមកប្រតិភិវិញប្រសពខ្ញុំទៅចលេរទួទៅកាណាដានេះជាព័ត៌មានសូមបងប្អូនអស់វិតាជ្រាបបាទអរគុណបាទអរគុណលោកប៉ែនបណ្ដោះដែលបានបង្ហាញនៅផែនការបន្ទាប់ក្នុងការជួបជុំជាមួយបរិបទដូចនេះដើម្បីដោះស្រាយបញ្ហាមួយចំនួនដែលដែលកម្ពុជាកំពុងជួបប្រទះនៅពេលនេះហើយយើងនឹងតាមដានសកម្មភាពនេះបន្តទៀតសង្ឃឹមថានឹងលោកនឹងមានពេលវេលាផ្ដល់បទពិសោធន៍ជាមួយនឹងវិទ្យុអចិន្ត្រៃយ៍នៅពេលក្រោយទៀតបាទសូមអរគុណជម្រាបលោកតាប៉ុណ្ណេះអត់បានទេលោកប្រធានសំខាន់បានទេបាទសូមជម្រាបបាទសូមបញ្ចូលពាក្យសាធារណៈថ្មីទី2
ពាក្យនេះអ្នកខ្លះផ្អើលថាសាធារណរដ្ឋដូចស្ដាយបដិបត្តិខុសគ្នាការចិនសិតធ្វើសាធារណរដ្ឋផ្ដួលរំលំរបបស្អាតណែនប៉ុន្តែបច្ចុប្បន្ន2024អត់មានស្អាតរំលំទេពួកអរិយជនភ្នំពេញក៏បន្តិចស្អាតបាត់ហើយដាក់ឃុំរវាងអស់ខ្ញុំមានអីទៅរំលំខ្ញុំបកកានេះដើម្បីដឹងយឿនចេញស្រុកខ្មែរឲ្យបានឯករាជ្យសិនហើយចាំធ្វើប្រជាតេខ្មែរចង់រើសរាជានិយមក៏បានស្អីក៏បានឲ្យតែបានឯករាជ្យសូមអរគុណប្រយោគជាច្បាស់ខ្ញុំមានតែមួយស្អាតអត់មានស្អាតរំលំទេណាហើយអរអរគុណបាទអរគុណចានលោកប៉ែនបណ្ណោះបាទជំរាបលាទៅប៉ែនសិនបាទអរគុណលោកដឹកអរគុណបាទ